ធ្វើការទីនេះយូរហើយហើយចុះមកមិនកូនទៀតកន្លែងខ្ញុំធ្វើការដល់ហើយព្រឹកឯងចូលបានបានហើយដាក់ឯកសារលើតុនេះចុះអេឈប់ចាប់ពីពេលនេះតទៅជីជីមិនបាច់ដើរតាមលោកទៀតទេណាចេញទៅបានតាលើដាក់ស្នេហ៍ចាដល់ឡាន
មានព្រឹត្តិការណ៍សាមគ្គីអញ្ចឹងខ្ញុំផឹកទឹកណាហើយខ្ញុំចាក់កោពេញក៏បាននេះឯងមើលមកបងជាអ្វីចង់ទៅអូនក៏ទៅដល់ពេលអស់ផ្លូវសង